ក្នុងអំឡុងពិធីបុណ្យអុំទូកអអមបុកសំពះព្រះខែរយៈពេល3ថ្ងៃខាងមុខនេះសាលារាជធានីនិងដាក់ពង្រាយកងកម្លាំងសមត្ថកិច្ចដើម្បីការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋគោរំលឹកថាការពីថ្ងៃទី 22 ខែវិច្ឆិកាឆ្នាំ 2019ដល់កន្លងទៅដែលជាថ្ងៃចុងក្រោយនៃពិធីបុណ្យអុំទូកអអមបុកសំពះព្រះខែមានព្រឹត្តិការណ៍កកស្ទះនិងរថយន្តគ្នានៅលើស្ពានពេជ្រនៅតំបន់កោះពេជ្រដែលបណ្ដាលឲ្យមនុស្ស 357នាក់ស្លាប
chụp khnì. Nói chăm bị bọn đập rạm này, rất hạ bị bá, bán bà ká mình bà rốc bị thị bọn ổng tốt chia thăm mây mà đoàn tiết. Đói xa tất tình lê mình ổng nói phó, khăn ông ká bà rốc bị thị này. Tại tôi chia mình bị thị bà nàng tốt. Tại mình ká bà cung đàn trái, ọp ổ xa tớ, đó bị thị này, nơi tại bà bà tớ tam thỏa mặt đà. Nè nông biết xa là đi thị này bà nông bình, lục lòng đi mong. Bà bà dụ đi nơi rời xia thằng ngày chăn này thá, bị thị bọn ổng tốt, đại bà rốc lãng. Rồi កងកម្លាំងសមត្ថកិច្ចការពារសន្តិសុខសុវត្ថិភាពជួនប្រជាពលរដ្ឋដែលមកកំសាន្តនៅរាជធានីភ្នំពេញផងដែរតោះយើងបានរៀបចំផែនការការពារដែលមានប្រើប្រាស់កម្លាំងតាមលទ្ធភាពរបស់យើងជាអតិបរមាដើម្បីការពារសុវត្ថិភាពនគរបាលអង្គទូតដើម្បីអ្នកដើម្បីថ្ងៃនេះណាបាទដើម្បីរក្សាទុកឲ្យស្ថានភាពឲ្យប្រជាពលរដ្ឋដែលមកចូលរួមហ្នឹងគឺទាំងអ្នកទេសចរជាតិអន្តរជាតិអីទាំងអស់បាទ កងកម្លាំងចំនួនប្រមាណក៏មិនអាចជៀសបានទេខ្ញុំចំហតើព្រោះយើងបញ្ហាសន្តិសុខប៉ុន្តែយើងប្រើប្រាស់ច្រើនទៅតាមលទ្ធភាពដែលអាចធ្វើទៅបាន